បាទសេវាដំងងលឺចេញពីម៉ាត់ឆ្លេងខ្សែត្រង់បញ្ចូលធ្នាក់កាប់អាយុយបាទលឺឲ្យយូនបាទយូនទៀះលឺម៉ាំងជ័យឯណោះបាទយូនទៀះលឺម៉ាំងជ័យឯណោះល្អមើលមែនទេណាល្អមើលមែនទេបាទទស្សនាការប្រកួតបន្តទស្សនាការប្រកួតបន្តបាទសេវាលឺចេញពីសមត្ថយន្តមកពុករៀបរៀងបាទសមត្ថយន្តអាយុយបាទយន្តទៅធ្ងន់ធ្ងន់ណាបាទគ្រប់នេះបាទយន្តទៅធ្ងន់ធ្ងន់ណាឥឡូវនេះស៊ីសេវាជ័យបាត់ទៅហើយបាទស៊ីសេវាបាទស៊ីសេវាជ័យបាត់ទៅហើយបាទហើយនេះទស្សនាការប្រកួតបន្តទៀតបងពុករៀបរៀងបាទទស្សនាការប្រកួតបន្តទៀតសេវាលឺចេញពីសមត្ថយន្តសមត្ថយន្តនេះទៅពាក់សំណាញ់បាទពាក់សំណាញ់ទៅហើយបាទយន្តបាទថាជួយរំសេបន្ថែមបាទពិសិដ្ឋបាទប៉ាអូននេះបាទសុស្រីបាទហេតៈសុស្រីណាបាទអូនរតនាបាទស្រឡាញ់អូនណាបាទណែមសុខណាំងដីហុយអូខ្សែត្រង់នេះបាទចេញក្រៅមិនតិចទេបាទពីម៉ាត់ឆ្វេងបាទចេញក្រៅតែមិនតិចទេបងប្អូនប្រិយមិត្តយើងបាទចេញក្រៅតែមិនតិចទេបាទឥឡូវនេះទស្សនាការប្រកួតបន្តសេវាលឺចេញពីយុនយុននេះទៅល្អមែនទេបាទចូលធ្នាក់ជ័យបាទអាយុយវ៉ាវបាទចាំមើលតាប់មានសមត្ថភាពខ្លាំងមកជាប់ឬក៏អត់ទេប្រិយមិត្តយើងបាទចាំមើលតាប់មកតាប់មានសមត្ថភាពចាប់ខ្លាំងល្អល្អយ៉ាងណាសម្រាប់ការចាប់ខ្លាំងជាមួយនឹងម៉ាប់ឆ្វេងឯនេះបាទថាសម្រាប់ការប្រកួតល្អមើលជួចចិត្តណាប្រិយមិត្តយើងបាទសេវា2ម៉ាប់ឆ្វេងនេះមកចេញក្រៅទៅហើយបាទឥឡូវនេះប្រិយមិត្តយើងទស្សនានៅក្នុងជាចំនួនបាទបាទបាទតើចូលរួមសេបន្តប្រិមរសេបន្តទៀតបាទឥឡូវនេះសេវាលឺចេញពីសមត្ថយន្តសមត្ថយន្តនេះទៅតែសំណាញ់ទៅហើយអូយបាទយន្តលេខដើមសេចនេះល្អបាទលេខដើមសេចល្អមែនទេបាទយន្តស្រែស្រែបាទឥឡូវនេះទស្សនាបន្តទៀតប្រិមរនេះបាទទស្សនាបន្តទៀតបាទសម្រាប់ការប្រកួតថ្ងៃនេះខ្ញុំឃើញថាសន្ទុះនៃការមើលសន្ទុះនៃការទស្សនាបងប្អូននេះច្រើនមែនទេអូយបាទយន្តត្រាវាក្លេអាយុនបាទយុនត្រាវអមែនទេបាទឥឡូវទស្សនាការប្រកួតបន្តទស្សនាបន្តសេវាលឺទៅ2សមត្ថយុនមកចេញក្រៅបាត់ហើយបាទយុនបាទចេញក្រៅចេញក្រៅបានសេវាលឺចេញពីម៉ាត់ឆ្វេងមកចូលថ្នាក់យុនឡោះណាយ៉ាណូបោះអយុនយុនខ្សែត្រង់នេះបាក់បែកបាំងបាក់បែកបាំងទៅហើយបែកបាំងទៅហើយឡោះមើលឡោះប្រិមត្តទស្សនិកជនសូមចូលរួមខមមិនអស់គ្នាបាទសម្រាប់ PCD Sport មានបងប្អូននេះទស្សនាបានចំនួន400នាក់ហើយណាបាទ PCD Sport ក៏ដូចជា SNE Cam SNE Cambodia និង SNE Volleyball បានសេវាលឺចេញពីសមត្ថយុនសមត្ថយុននេះទៅតែសំណាញ់ទៅហើយបាទឃើញយ៉ាណូបាទលេងប៉ាសេបាទអញ្ចឹងណាបាទគិតគិតទៅមកផ្ទះខ្លាំងក៏កពតស្មោះដែរណាបាទច្បាស់ល្អណាអរគុណច្រើនប្រិយមិត្តបាទសម្រាប់ការចូលរួមទស្សនាអរគុណមែនទែនបាទសេវាលឺចេញពីម៉ាត់ឆ្វេងខ្សែត្រង់នេះបាទដូចបន្ទាត់ម៉ាត់ឆ្វេងខ្សែត្រង់ដូចបន្ទាត់ប្រិយមិត្តយើងបាទល្អមែនទែនបាទតាប់ព្រៃបាទតាប់ចាប់សេវាម៉ាត់ឆ្វេងអត់តន់ទេមិនមិនមកលឿនណាមកលឿនណាបាទនេះម៉ាត់ឆ្វេងបាទនៅខាងក្រោយនោះបាទសេវា
ច្បាស់មែនទេបាទច្បាស់មែនទេអូសុខតែបាទសុនសាអានេះទស្សនាការប្រកួតបន្តសេវាពីរម៉ាត់ជួយមកជួយធនាគារបោះណាបាទនេះលឺអយុនយូនយូជួយសេវាមកជួយសានណាបាទជ័យជ័យលឺឲ្យម៉ាត់ជួយលោមែនទេបាទលោមែនទេបាទយុនសេវាមកឡាក់បានទេបាទពីរម៉ាត់ជួយមិនវិញនេះបាទពីរយុនទៅមកជួយសេវាបានដល់ពីរម៉ាត់ជួយវិញបាទយុនមកសេវាអត់បានទេបាទចាប់ផ្ដើមលោមើលហើយព្រមវិញបាទចាប់ផ្ដើមលោមើលហើយបាទលោមើលខ្លាំងណាស់ណាបាទលោមើលខ្លាំងណាស់បាទបងប្អូនយើងទស្សនានៅក្នុង Facebook Sport Cambodia 2K កន្លះហើយព្រមវិញបាទ 2K កន្លះហើយហើយសម្រាប់បងប្អូនយើងនៅត្រូវការនេះប្រភេទម៉ាស៊ីនកសិកម្មមកដូចជាម៉ាស៊ីនកាត់ស្មៅម៉ាស៊ីនបាញ់ថ្នាំម៉ាស៊ីនបូមទឹកម៉ាស៊ីនគូមដីបាទគូមដីដាំកូនលបងគូមដីដាំដាំជាដើមណាព្រមវិញបាទកម្រិតតែទៅមកកាន់បាទខ្ញុំបាទតលតាមរយៈលេខទូរស័ព្ទនៅលើកាមេរ៉ាបាទ0172952912បាទនឹងខ្សែនេះបាទ0879052912ព្រមវិញណាបាទអានេះទស្សនាការប្រកួតបន្តសេវាពីម៉ាឆ្វេងនៅមកដាក់ជាកែយន់បាត់ហើយโอ้ my god បាទម៉ាប់ឆ្វេងម៉ាប់ឆ្វេងឲ្យល្អម្លេះខ្សែត្រង់ត្រង់ដាក់ចង្កេះត្រាវែត្រាវែដាក់ចង្កេះយន់ទៀតល្អមែនទែនបាទល្អមែនទែនបាទបាទបន្ទូខាងម៉ាប់ឆ្វេងទៀតហើយព្រមយើងបាទបន្ទូទៀតហើយហើយនេះបន្ទូ3ណាព្រមណា3ទល់1បាទម៉ាប់ឆ្វេង3ហើយព្រមណាបាទ3ទល់1បាទនេះសេវាលឿនចេញពីម៉ាប់ឆ្វេងបាទជុំរម៉ាប់ឆ្វេងមកបឡងណាទៀតហើយព្រមយើងបាទម៉ាប់ឆ្វេងមកជួយមកខ្សែត្រង់នេះអូហយល្អមែនទេមកតាប់ចាប់មិនបានទេសេវាមកជួយគ្មានពាក្យថាមិនល្អទេបាទគ្មានពាក្យថាមិនល្អទេល្អខ្លាំងមែនទេណាល្អខ្លាំងមែនទេបាទមានតែពាក្យនិយាយថាល្អណាស់បាទតែអេសឡែនមួយទៀតមួយទៀតកន្លែងដដែលអេសឡែនកន្លែងហើយមានអេសឡែនហើយបាទលោកខ្លាំងប្រិមត្តបាទសេវាមកជួយខ្សែត្រង់នេះលោកមែនទេមិនសរសើរមិនបាន Amazing Amazing អូយមកជួយហើយបាទខ្សែត្រង់បាទងាយណាស់តែចាប់សេវាមកជួយនេះចាប់សេវាពីរនេះបាទសេវាបើសិនជាយន់បាទយន់នេះអាចជួយមកតាន់បាទអញ្ចឹងមកជួយគាត់លេងលោកខ្លាំងថ្ងៃនេះបងប្អូនប្រិមត្តគេមកលោកខ្លាំងណាស់អូយមិនសរសើរមិនបានទេបាទខ្ញុំសរសើរមកជួយថ្ងៃនេះសរសើរមិនដាច់ពីមាត់ទេប្រិមត្តយើងបាទបាទសរសើរមិនដាច់ពីមាត់ទេមកជួយថ្ងៃនេះបាទបន្ទូ5ដែរណាបាទខាងមកជួយ5មក5ទល់1ល្អអត់បងប្អូនពេលនេះបាទសម្រាប់សេវាមកជួយមិញមិញល្អឬក៏អត់បងណាបាទសូមចូលរួមខមមិនអ្នកគ្នាបាទតើបងប្អូននេះទស្សនាជាតិបានអូខេសម្រាប់ជួយមកចកក្រាមកចូលធនយន្តយ៉ាណូយ៉ាណូលើកឲ្យតាប់នេះឡើងបោកពីមុខមកជួយនេះវិញបាទនេះបងប្អូននេះបាទចាំមើលសេវារបស់យន្តទៅវិញបាទចាំមើលសេវារបស់យន្តទៅវិញបាទនឹងមានអត់អាបាទលើជ័យហើយនឹងម៉ាត់ឆ្វេងបាទឥឡូវនេះបន្ទូកដាក់ឆ្ងាយក្រាន់មកមនុស្សខាងយន្ត1បាទម៉ាត់ឆ្វេង5អាឥឡូវសេវាសម្បត្តិយន្តទៅវិញមកចូលធនម៉ាត់ឆ្វេងសាត់ណាបាទលើឲ្យជ័យអឹខ្សែត្រឹងមកគ្រប់នេះបាទប្រហោងពួកពីយ៉ាណូអាដល់កហើយដល់កហើយបាទចាប់ណាមឡមើលហើយព្រៃមិញមកចាប់ណាមឡមើលហើយសម្រាប់បងប្អូនយើងទស្សនាក្នុង Facebook Sport Channel នេះបាទ 3K ចុច2ហើយណាបានសេវាលឿនចេញពីម៉ាក់ជួយមកចូលធនយន្តឡតណាយ៉ាណូលឿនអយុនយន្ត2លឿនបានចូលសវេខ្មៅមកក្របបាននេះម៉ាក់ជួយលឿនអជ័យជ័យមកមុខនេះដាច់ចង្កេះបាត់ទៅហើយអមែនទេអមែនបាទ6ដែរហើយណាបាទ6ទៅ1បាទ6ទៅ1បាទល្អបងណាបាទលេងបោកអញ្ចឹងបាទល្អមើលទេណាបាទជឿនជឿនសុស្រីបាទឥឡូវនេះ 3K 3ព្រមយើងបាទសម្រាប់បងប្អូនទស្សនាក្នុង Facebook Series អបានចំនួនបាទ800អ្នកជាងអីពីម៉ាត់ឆ្វេងមកតែសំណាញ់ទៅហើយបាទតែសំណាញ់បាទសិនមេ
ភូមិពុតភូមិវាលសុស្រីបាទអឹមបរៃសុស្រីបាទគេមហងសុស្រីបាទផាលីជាមីណុកសុស្រីបាទណាពីយុនទៅប្រហែលបាទលឿនឲ្យមកឆ្វេងម៉ែឆ្វេងលឿនបាទនេះជួកញ្ញាយុនអើយបាទយ៉ាងនោះមកឲ្យយុននេះយុនទៅវិញនេះដាច់បាទហើយបន្ទូលឡើង2បាទ2ទូល6បងប្អូនប្រិយមិត្តបាទជួយដាក់បន្ទូលគ្នាបាទ2ទូល6បាទលេងនៅណាបងបាទដាច់មិនឆៃហ្នឹងបាទអូយតែកតែកដោយសារតែអ៊ីនធឺណិតឬក៏ខ្នៅទេនេះបាទសេវា2យូនមកជួយចាប់សេវាមិនបានទេសេវាទឹកចាក់មកនេះល្អមែនទេណាបាទយន់ស្រែល្អណាស់បាទសេវាចាក់អមែនទេបាទបន្ទូលឡើង3ទូល6បាទសេវាលីចេញពីសមត្ថយន្តបាទបន្ទូ3ទល6យើងដឹកខ្សែត្រង់នេះបាទដាច់ចកេះបាទដាច់ចកេះជ័យបាត់ហើយខ្សែត្រង់ពីយន្តនេះបាទស៊ីសមត្ថជ័យវិញឥឡូវនេះកីឡាករយើងលេងខ្សែត្រង់ដូចគ្នាបាទស៊ីដូចគ្នាបាទនិយាយចំបាទសំសឹងតែកីឡាករលេងផ្លាយសេវាល្អដូចគ្នាបាទគូនេះក៏ប្រកួតមិនសូវជាយូរប្រហែលដែរព្រៃមិនសូវជាយូរប្រហែលដែរបាទដោយសារតែកីឡាករយើងស្ទើរសាច់បាទសេវាល្អសេវា2យូទៅនេះម៉ាប់ឆ្វេងចាប់សេវាអត់បានទេម៉ាប់ឆ្វេងបាទយកសេវាយុនអត់បានទេអូ my god បាទទូនេះគឺសាប់បទីដូចគ្នាព្រីមៀមបាទលេងបទីដូចគ្នាបាទបាទនិយាយចំបទីល្អបាទបទីនៃការគប់សេវាមកគាត់បាទម៉ាប់ឆ្វេងនឹងយុនស្រែថ្ងៃនេះចង់ដូចសវីនេះបាទថ្ងៃនេះហាក់បីជាចង់ដូចសវីហ្នឹងបាទឥឡូវទេសនាបន្តទៀតបាទបន្ទូបាទឥឡូវសេវា2យុនចោះតកអយុនជូតកណាបាទចោះតកបានអាចជ័យជាប់បានអាយុសវេបានវិញមកពីម៉ាក់ឆ្វេងជ័យមួយទៀតណាហើយចេញក្រៅបាត់ហើយបាទហើយចេញក្រៅបាត់ហើយបាទជ័យបាទបន្ទូលឡើង6ស្មើហើយបន្ទូលឡើង6ស្មើហើយបាទបន្ទូល6ស្មើហើយបងប្អូនវិញនេះបាទបាទនេះសម្រាប់ការលេងផ្លាយសេវាគឺល្អដូចគ្នាគឺអត់ខូចទេណាអត់ខូចទេសេវា2យូនខ្សែត្រង់ល្អមែនទែនខ្សែត្រង់ល្អមែនទែនព្រៃមែនទេបាទឥឡូវនេះបន្ទូលឡើង7បាទយន់ទៅលឿនជាងឡៅហើយបាទយន់បន្ទូលឡើង7ទៅហើយមែនទេបាទ7ទល់លើ6បាទតាប្រិមរបស់សូមជួបរួមសែនអរគ្នាបាទសូមជួបរួមសែនអរគ្នាឡើងបាទសម្រាប់បងប្អូនយើងទាំងសាធារណជនពេកបាទ CD Sport ណាបាទទស្សនាការប្រកួតបន្តហើយនេះទស្សនាការប្រកួតបន្តសេវាលីចេញពីសមត្ថយន្តយើងតែមកជួធ្លាប់ម៉ាប់ឆ្វេងយ៉ាបាទម៉ាប់ឆ្វេងឡើងចាប់សេវា3ហើយបាទលេឲ្យម៉ាប់ឆ្វេងដាច់ល្អមែនទេបាទម៉ាប់ឆ្វេងបាទបាទរូបភាពនឹងសម្លេងច្បាស់ល្អឡើងវិញហើយព្រៃមកយើងបាទសម្រាប់ Facebook Spot Cambodia បាទច្បាស់វិញហើយបងប្អូនយើងទស្សនាជាបាន 4K ហើយសម្រាប់ Facebook Spot Cambodia សូមជួបរួមសៀវបន្ថែមហើយនេះសេវាលីចេញពីលើចេញពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងមកខ្សែត្រង់មកតែសំណាញ់មកតែសំណាញ់
បាទអត់ច្បាស់ហើយតាក់តាក់ទៀតមកណាបាទអូអត់ច្បាស់ហើយតាក់តាក់ទៀតប្រិមត្តយើងបាទបាទសិវាលឺចេញពីយុនយុននេះតែមកជួសំណល់ល្អមែនទេបាទលឺឲ្យម៉ាត់ឆ្វេងម៉ាត់ឆ្វេងខ្សែត្រង់នេះបាទយុនបាទដងដៃដែរប៉ុន្តែប៉ុន្តែសិវេមិនឡើងបាទសិវេអត់ឡើងទេបាទសិវេបាទសិវេខ្សែត្រង់គឺមិនងាយសិវេទេប្រិមត្តយើងបាទសម្រាប់ម៉ាល់គឺសិវេខ្សែត្រង់គឺមិនងាយសិវេទេបាទយុន7ម៉ាត់ឆ្វេង6ហ្នឹងហើយបងបាទបាទឯកសារការប្រកួតបន្តទៀតបងប្អូនប្រិយមិត្តណាបាទសេវាលឿចេញពីសមត្ថយន្តអពីម៉ាត់ឆ្វេងម៉ាត់ឆ្វេងមកចេញក្រៅបាត់ហើយបាទម៉ាត់ឆ្វេងបាទតោះជួយរួមសែមកណាបាទសូមជួយរួមសែឥឡូវនេះមកជុំមកធ្វើការ live ចេញពីពេកបាទ SNE Volleyball SNE Camp និង PC Sport ជាមួយគ្នាណាបាទឥឡូវសេវានេះអយុយបាទតែកសំណាញ់ដែរណាបាទតែកសំណាញ់ដែរហើយសម្រាប់ Facebook Sport Camera នេះគឺ like ដាច់ម្នាក់ឯងបាទឥឡូវនេះបាន 3K8 ហើយបាទ 3K8 ហើយក៏សូមអធិស្ឋានបងប្អូនយើងម្ដងហើយម្ដងទៀតអំពីការមិនបានឆ្លើយតប comment ណាបាទអធិស្ឋានមែនទែនអធិស្ឋានមែនទែនតោះឥឡូវនេះចូលរួម share ណាបាទកុំភ្លេចចុចបេះដូងចុចមេដៃទាំងអស់គ្នាបាទសេវាលឺចេញពីម៉ាត់ឆ្វេងមកចូលទៅដល់តាក់អាយ៉ាយ៉ាណូបោះអយុនយុនលឺបាងណូបាទយុនបាទស៊ីចុងលីងក្រោយបាទស៊ីចុងលីងក្រោយបាទតើជួយរំសារទាំងអស់គ្នាប្រិយមិត្តបាទសូមជួយរំសារទាំងអស់គ្នាបានច្រើនកកហើយកុំភ្លេចចុចមេដុំចុចមេដៃបាទយ៉ាទម្លាក់ណាទម្លាក់មេដុំទម្លាក់មេដៃមិនទម្លាក់លេខទេណាបាទបាទសេវាលេខចេញពីស្មាតយន្តស្មាតយន្តនេះទៅតែកសំណាញ់បាទអូតើឡើងចាប់សេវា3បាទយន្តចោះលេងសៀបាទតែកសំណាញ់ច្រើនបាទតែកភ្លេច្រើនបាទខ្ញុំច្បាស់ល្អណាបាទបងសងហ្វូនបាទសឹងត្រែងច្បាស់ណាបងអរគុណបាទលេខសេវាលឺចេញពីលឺចេញពីម៉ាត់ឆ្វេងម៉ាត់ឆ្វេងមកជួទៅណាយុនល្អមែនទែនប្រិមិត្តណាបាទបាទឲ្យតាប់បាឡាំងបោកបែកបាំងទៅហើយបាទបែកបាំងជេរទៅហើយបាទពុតភូមិវាលបាទសុស្ដីបាទស្ទឹងត្រែងច្បាស់ល្អណាអរគុណបាទលេខបងមិនទេសនាជិតបាន 4K បាទសូមជួរួមសែបន្ថែមណាបាទសេវាលឺចេញពីយុនធ្ងន់ធ្ងន់ម៉ាត់ឆ្វេងចាប់សេវាអត់បានទេពិនទូឡើង8ធ្វើការដូចលេងទៅហើយ8ធ្វើការនោះលេងទៅហើយបាទពិតជាអស្ចារ្យមែនទែនបាទសម្រាប់ការលេងផ្លែសេវាគូនេះគឺស៊ីផ្លែសេវាសុទ្ធបន្ទុក8ដោយការស៊ីផ្លែសេវាបន្ទុក8នេះហើយសម្រាប់អាចឆេងបាន7នេះក៏ស៊ីផ្លែសេវាដូចគ្នាបាទសម្រាប់បងប្អូនប្រិយមិត្តទស្សនិកជនដែលត្រូវការនៅប្រភេទម៉ាស៊ីនកាត់សកម្មបាទដូចជាម៉ាស៊ីនកាត់ស្មៅមានសាំងសុទ្ធសាំងលាយបាទម៉ាស៊ីនជម្រះស្មៅម៉ាស៊ីនបាញ់ថ្នាំម៉ាស៊ីនបូមទឹកបាទម៉ាស៊ីនឃុំដីបាទឃុំដីដាំកូនលបងឃុំដីដាំដំណាំជាដើមប្រិយមិត្តណាបាទសូមធ្វើការតេតតើមកកាន់ចំបាទបើសិនជាបងប្អូនយើងបាទត្រូវការផលិតផលដែលមានគុណភាពបាទជាជំនឿទុកចិត្តរបស់បងប្អូនប្រិយមិត្តយើងបាទតេតតើមកកាន់ចំបាផ្ទាល់តាមរយៈលេខទូរស័ព្ទនៅលើផ្ទាំង banner គឺ0979525212បាទនៅមកខ្សែបាទ0879525912បងប្អូនយើងប្រិយមិត្តយើងបាទអាចធ្វើការតេតតងតាមរយៈលេខ Telegram បានបាទបងប្អូនយើងទាំងអស់គ្នាសូមជួបរួមបាទទស្សនាជាមួយនឹងការប្រកួតបន្តទៀតបាទជាមួយនឹងបាទគូលំដាប់3ស្មើបាទគូនេះគូលំដាប់3ស្មើបាទល្អមែនទែនបាទថ្មីក្បត់តែមិនពេញសាច់ដូចគ្នាបាទរៀងស្ទើរសាច់បន្តិចបាទគូនេះស្ទើរសាច់បន្តិចបាទសេវាបន្តសេវាលឺចេញពីសមត្ថយន្តមកចូលធ្នោតជ័យអយុយបាទលឺឲ្យម៉ាត់ឆ្វេងម៉ាត់ឆ្វេងត្រាវែននេះបាទបាទចេញក្រៅបែកខាងបាទបាំងបាទទើសដៃបាទទើសដៃតាប់ណាបាទទើសដៃតាប់បាទមកជួយនេះញ៉ាំអាហារគ្រប់គ្រាន់ហើយបងអីអត់អីទេ
អត់ដូចថ្ងៃមុនទេបាទអីសាច់ញឹមមកជិះអាចឆ្អែតហើយមកឆ្អែតហើយមិនហេវដូចថ្ងៃមុនទេណាបាទឥឡូវនេះទស្សនាការប្រកួតបន្តបាទសេវាលឿនចេញពីម៉ាត់ឆ្វេងម៉ាត់ឆ្វេងទៅចូលកញ្ញាតាប់អាយុយបាទលឿនអាយុនយុនអឺអូ my god បាទអូយមកក្រប់នេះអាយុនវាយដល់អត់បានវាយដូចអត់បានអញ្ចឹងអូជំនន់ជំនន់ណាស់បាទពីយុនស្រែស្រាមិញមិញជំនន់ណាស់ជំនន់ណាស់ជំនន់ណាស់ជំនន់គ្មានអ្វីប្រៀបបានទេបាទជុំពីលើតែម្ដងមកសម្រាប់យុនស្រែស្រែបាទជុំពីលើបាំងតែម្ដងល្អខ្លាំងហ៎មកលើសេវាពីយុននេះមកជួថ្នាក់ខ្មៅល្អណាស់បាទខ្មៅជ័យជ័យបោះឲ្យម៉ាប់ឆ្វេងម៉ាប់ឆ្វេងបែកបាំងជ័យបែកបាំងកាត់ដែរឲ្យម៉ាប់ឆ្វេងបាទបាទតោះជួយរួមសៀបបន្តប្រិមិត្តបាទសូមជួយរួមសៀបបន្តឡោមមើលណាទូនេះឡោមមើលមែនទេណាបាទឡោមមើលមែនទេបាទសូមជួយបងសូមជួយមិនដែរបងប្អូនបងប្អូនឥឡូវសេវាលើកជ័យនេះម៉ាប់ឆ្វេងឡោមែនទេម៉ាប់ឆ្វេងអូយយឡោណាស់បន្ទូឡើង8 8ស្មើប៉ុណ្ណាអូកណ្ដាលប៉ុលឡាបាទ7ទល់នឹង8ប៉ុណ្ណាបាទ7ទល់នឹង8សេវា2ម៉ាប់ឆ្វេងមកក្រោបទៀតអាយ៉ាបាទបន្ទូបាទ7ទល់នឹង8បាទសេវាលឿនចេញពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងនេះទៅខ្សែត្រង់បាស៊ីយុនបាត់ទៅហើយខ្សែត្រង់បាស៊ីយុនបាត់ទៅហើយបងប្អូនបាទអូយឡោបន្ទូឡើង8ស្មើអាយ៉ាបាទគូនេះលេងបន្ទីដូចគ្នាប្រិយមិត្តបាទលេងបន្ទីដូចគ្នាបាទចាំមើលតើបន្ទីម៉ាប់ឆ្វេងឬក៏បន្ទីយុនច្បាស់ជាងណាអាទេសនាបន្តទៀតបាទពេលវេលាអត់សម្រាប់យូរទេតើឲ្យពីម៉ាប់ឆ្វេងណាជេងក្រៅបាត់ទៅហើយបាទចង់បត់ឲ្យដាច់ចង្កេះចង់បត់ឲ្យដាច់ចង្កេះបាទគូនេះសង្ស័យម៉ាប់ឆ្វេងយុនចង់ហៅគ្នាមកដូចសារៀនឯបាទគូនេះមិនចឹងឯប្រិយមិត្តយើងបាទមិនចឹងណាបាទសម្រាប់លេងចេញពីយុនមកវិញអូយចូលឆ្នាជ័យយាបាយម៉ៃលឿនអជ័យជ័យម៉ៃខាងដែរហើយបាទជ័យម៉ៃខាងដែរហើយបាទគូនេះបាទសម្រាប់ការម៉ាត់ផ្ដាច់គឺល្អដូចគ្នាມັນស៊ីសងគ្នាទេផ្លែសេរីក៏ល្បាក់ល្បាក់គ្នាដែរគេហៅថាបើសិនតាអ្នកលេងគេហៅថាស្ដាច់សេរីសុខខ្មែរហើយបាទយុនហើយនឹងម៉ាត់ឆ្វេងគេហៅថាលំដាប់សេរីលេខ1បាទលំដាប់សេរីលេខ1ដូចគ្នាប៉ះគ្នាគ្នានេះបាទឥឡូវសេរីលេខទៅហើយអូអូយខ្សែត្រង់មកគ្របនេះស្ដាយមែនទេបាទប្រសិនតែចេញតិចពេកបាទចេញតិចពេកចឹងស្ដាយមែនទែនបាទស្ដាយមែនទែនបាទឥឡូវនេះប្រិមត្តយើងមកទស្សនាបាន 4K 7 2 7 3ហើយឥឡូវសេវា2យូននេះមកជួយតំណអាយុថ្មីបាទលើកឲ្យម៉ាត់ឆ្វេងទូលបានស្វេបាន2យ៉ាណូបាទបាននេះលើកឲ្យយូនម៉ាណាយអូយល្អម្លេះបាទយូនវាយពីលើបានជ័យបានមួយនិយាយចំគ្រាន់តែជាសមោលទេបាទគ្រាន់តែជាសមោលទេបានជ័យមួយបាទសម្រាប់យូនស្រែស្រែឡោមែនទែនបាទឥឡូវនេះបន្ទូលឡើង9ទៅហើយបាទខាងជនបាទទស្សនាបន្តប្រិមត្តសុំ 5K ឥឡូវនេះប្រិមត្តយើងឲ្យសម្រាប់បងប្អូនទស្សនាមកហ្វេស៊ីរីសស្ពតបាទសុំ 2K បាទឥឡូវសេវាលើជិញពីយុនយុននេះមកជួយតំណខ្មៅឡោមែនទែនបាទជ័យជ័យលើឲ្យម៉ាត់ឆ្វេងម៉ាត់ឆ្វេងចេញក្រោមបាំងបាទបត់ត្រាវែកដាច់តែម្ដងមកជុំពីមុខចាណូណោះបាទឡោមមើលឡាយប្រិមិត្តបាទសូមខមមិនទាំងអស់គ្នាណាសូមខមមិនទាំងអស់គ្នាឡោមមើលឬក៏អត់បងប្អូនមកលើសេវាលឿនចេញពីម៉ាប់ឆ្វេងមកប៉ុណ្ណាបាទម៉ាប់ឆ្វេងម៉ាប់ឆ្វេងទៅខ្សែត្រង់មកចូលថ្នាក់យុនបាទលឿនអាយុនយុនអ៊ឺអូយមកគ្រប់នេះបបែកបាញ់គេហៅច្រកម៉ាំងមិនតែអុកមួយម៉ែត្រដល់មិញបាទច្រកម៉ាំងអុកមួយម៉ែត្រអូ my god បាទអូយអស្ចារ្យថ្ងៃនេះអស្ចារ្យថ្ងៃនេះអស្ចារ្យណាស់បាទសូម 5K ប្រិមិត្តបាទសូម 5K ឥឡូវនេះបាទអរិសេវាលឿនចេញពីស្មាត់យុនស្មាត់យុនមកជួយទៅដល់ខ្មៅនេះបាទទៅព្រៃ
កម្ពុជាសេវាយន្តអត់បានទេពិន្ទុឡើង10ផាត់ទៅហើយបាទ10ទៅលើ8 10ទៅលើ8អូ my god បាទសម្រាប់មកឆ្វេងគាត់មានលទ្ធភាពចាប់សេវា3បាទមានលទ្ធភាពចាប់សេវា3តែបើសម្រាប់ខាងយ៉ាណូខាងជននោះវិញក៏អាចមានដែរណាអាចមានចាប់សេវាអាចមានលទ្ធភាពចាប់សេវា3ដែរប្រសិនយ៉ាណូក៏មានសមត្ថភាពក្នុងការចាប់សេវាដែរប្រិយមិត្តយើងបាទមានដូចគ្នាបាទហើយសេវាលឿនចេញពីយន្តយន្តមកជួថ្នាក់ជ័យល្អណាស់បាទខ្មែរខ្មែរលឿនឲ្យមកឆ្វេងមកឆ្វេងចោះបច្ចេកទេសមកក្របនេះបាទមកឆ្វេងអត់លេងទម្ងន់ទេបាទលេងបច្ចេកទេសល្អមែនទែនបាទប្រាំងខែបាត់ទៅហើយសម្រាប់បងប្អូនប្រិយមិត្តទស្សនានៅក្នុងពេល One Spot Cambodia បាទសូមចុច Share ទាំងអស់គ្នាសូមចុច Share ទាំងអស់គ្នាបាទសូមចុចមេដងសូមចុចមេដៃឥឡូវសេវាលឿនទៅធ្វើធ្វើមកជួថ្នាក់តាប់បាទលឿនអរជូនយោបច្ច័យយោជួធនាមកឆ្វេងទៅហើយបាទលឿនមកឆ្វេងទៅវិញឥឡូវនេះពិន្ទុឡើង9ទល់នឹង10 9ទល់នឹង10អូមកឆ្វេងបាទចាំថ្នល់ល្អមែនទេបាទយោនឹងមិញមិញបាទគាត់ហានថាដូចជាប្រណីបន្តិចបាទមិនហ៊ានលេងទម្ងន់ទេបាទមិនហ៊ានលេងទម្ងន់ក៏លេងបច្ច័យគេទេបាទជួធនាមកឆ្វេងល្មមបាទឥឡូវនេះទស្សនាការប្រកួតបន្តបាទការប្រកួតបន្តបាទសេវាលឿនចេញពីម៉ាត់ឆ្វេងអុយខ្សែត្រង់នេះបណ្ដាចកេះយន់មកទៅហើយពិន្ទុឡើង10ស្មើអស់ចាណាអស់ចាមែនទែនបាទអ្នកណាក៏លាត់មាត់ដែរបាទសម្រាប់ការលេងបន្លាយសេវាកីឡាករទាំងពីរល្អណាស់ប្រិយមិត្តល្អណាស់បាទថ្ងៃនេះប្រិយមិត្តអញ្ជើញមកជួបរំដាសនាផ្ទាល់មិនខកបំណងទេមិនខកបំណងទេការប្រកួត3ស្មើល្អមើលទាំងការផ្ដាច់ទាំងផ្លែសេវាពិន្ទុ10ស្មើសេវាលឿនទៅ2ម៉ាត់ឆ្វេងទៅកោងចេញក្រៅទៅហើយបាទកោងចេញក្រៅទៅហើយបាទពិន្ទុ10ស្មើបងប្អូនប្រិយមិត្តបាទពិន្ទុ10ស្មើបាទអធិស្ឋានបងប្អូនទាំងអស់គ្នាអត់បានឆ្លើយខមមិនទេអធិស្ឋានសាកលាក៏លេងអត់សម្រាប់ទេឥឡូវកាសនាការប្រកួតបន្តសេវាលឿនចេញ2យន្តយន្តទៅជួរទៅដល់ខ្មៅស្អាតណាស់បាទលេជ័យលឿនឲ្យម៉ាត់ឆ្វេងម៉ាត់ឆ្វេងចោះ2លឿនបាំងរបស់ម៉ាត់ឆ្វេងបាទចេះទេក៏មានបាទកំឡាំងបាយក៏មានបាទបាទឥឡូវនេះប្រិមិត្តបាទស្នានក្នុង Face City Sport SNE Cambodia SNE Volleyball បាទសូម PK របស់គ្នាប្រិមិត្តសូម PK របស់គ្នាហើយសូមចុចបេះដូងសូមចុចមីដៃឲ្យបានគ្រប់គ្នាបាទសម្រាប់ Face Sport Cambodia ក៏អញ្ចឹងដែរប្រិមិត្តយើងបាទឥឡូវនេះសេវាលឿនចេញពីម៉ាត់ឆ្វេងម៉ាត់ឆ្វេងទៅជួនចាស់ជួបកញ្ញាតាប់បាទលឿនឲ្យតាប់នេះជាប់បានស្វេបានវិញបាទលឿនឲ្យយន់យន់ខ្សែត្រង់នេះបាទល្អណាស់បាទយន់បាទបច្ចេកទេសមួយមួយល្អមែនទែនបាទគូនេះល្អមើលខ្លាំងមែនទែនបាទល្អមើលខ្លាំងមែនទែនបាទ One Spot Cambodia សុំ 6K ណាបាទ One Spot Cambodia សុំ 6K បាទ Series Sport សុំ 2K តាប្រិយមិត្តយើងបាទសុំជួយរំសាបាទសៀតទាំងអស់គ្នាណាសៀតទាំងអស់គ្នាប្រិយមិត្តយើងបាទសៀតទាំងអស់គ្នាបាទអត់ទាន់ពេលវេលាបងប្អូនយើងបាទគ្រប់គ្រងបាទសេវាលឿនចេញពីស្មាតយន្តស្មាតយន្តជួយទៅដល់ម៉ាត់ឆ្វេងអត់បានល្អទេម៉ាត់ឆ្វេងបាទចាប់សេវាយន្តនេះកោងណាបាទកោងសេវាយន្តមកកោងតែម្ដងបន្ទូលឡើង11 11ទល់នឹង10បងប្អូន11ទល់នឹង10បាទមកជឿគាត់ថាស្ទើរលេងស្ទើរយោបាទក្រោយពេលសម្រាប់ចិត្តចុងក្រោយយោបណ្ដោយបាទនិយាយចំការសម្រាប់ចិត្តมันបានមកសង្គមផងបាទលឿនណាការសម្រាប់ចិត្តលឿនមែនទេបាទលឿនមែនទេធ្វើឲ្យបាក់ខុសបើមិនគិតលឿនមានតែអត់យោបាទមិនគិតលឿនមានតែប្រឡេងបាល់ចោលតែចោលមិនដឹងតែចូលឬក៏ចេញទេដល់សេវានេះអូអូយមកជួយត្រខ្មៅឡងនេះមកជើងកែឲ្យជ័យជ័យជះជះណាមកជួយកញ្ញាយ៉ាងណូបាទលឿនអយុនយូនល្អមែនទេបាទយុនបាទបន្ទូ11 12ហ៎12ទៅ2បាទ12ទល់10បាទ12ទល់10អូយបាទគូនេះល្អមើលណាល្អមើលណាបាទខាងមកជើងមានលទ្ធភាពចាប់សេវា3ហើយប្រិយមិត្តយើងបាទមានចាក់លទ្ធភាពចាប់សេវា3ហើយ
ឥឡូវនេះ12ទល់10បងប្អូន12ទល់10មកចូលរួមខមមិនបន្ទូទាំងអស់គ្នាចូលរួមខមមិនបន្ទូទាំងអស់គ្នាបងប្អូនប្រិយមិត្តយើងបាទឥឡូវសេវាលឿនចេញពីសមាធិយន្តសមាធិយន្តជួយតកមកក្របនេះបាទតែកសំណាញ់ទៅហើយបាទបាទសេឡាងសេឡាងមកណាបាទសេឡាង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 មកមើលម៉ាល់មកមើលខមមិនណាបាទបាទយកខាងយន្តបាទចាក់ស្គរក្របពីគាត់ណាបាទបាទសេវាលឿនចេញពីបាទសវីអត់ស្រមោលមកឆ្វេងសវីអត់ស្រមោលទៅខ្សែត្រង់មកចូលត្រាយយន្តអូយបើកែបានវិញអាយ៉ាធ្នាប់បាចូលមកឆ្វេងយកបានមកឆ្វេងយកបន្ទូបានទេមកឆ្វេងយកបន្ទូ11បានទេ11នេះខ្សែត្រង់បាបាំងតាប់អត់ដឹងនៅណាទេមកក្របនេះបាំងតាប់អត់ដឹងនៅណាទេបាទឥឡូវនេះបន្ទូ11ទៅនឹង12អូហូយបន្ទូបណ្ដេញគ្នាចង់សេចនេះល្អមែនទេអូល្អល្អបាទកីឡាករគ្នាលេងអត់ឲ្យបងប្អូនយើងធួញទ្រាន់ទេបាទលេងរហូតបាទប្រយុទ្ធរហូតតែម្ដងឥឡូវសេវាលឿនចេញទៅហើយ2ម៉ាត់ឆ្វេងមកជួបកញ្ញាតាប់បាទលឿនអយុនយុនបច្ចេកទេសមកក្របនេះបាទបច្ចេកទេសសុខស្អាតបាទបាទតាអជ័យក៏ទ្រីក៏បានបានក៏ដល់ទេបងបានក៏ដល់ទេបានមិនដល់ទេគាត់ថាមានជ័យដល់ទៀតក៏បានយុនអត់ដល់ដែរបាទឥឡូវទេស្នាការប្រកួតបន្តសេវាលឿនចេញពីសមត្ថយុនយុនយើងនេះមកធ្វើធ្វើមកជួយធ្នាក់ខ្មៅបើវេក្រោយបាទជ័យលឿនឲ្យម៉ាត់ឆ្វេងម៉ាត់ឆ្វេងអូយចូលទ្រូងបាទចូលទ្រូងយ៉ាងណូមកក្របហើយអូហូយឥឡូវមានស្នោតែដៃមានស្នោតែដៃបាទបាទលេបណាបងប្អូនប្រិយមិត្តតែស្នាមបាន 5.6K បាទ7បាន 5.6K ណា7បាន 6K ហើយបាទឥឡូវនេះបងប្អូននិយាយតែស្នាមបាន 28 ហើយសម្រាប់ Facebook Sport Cambodia ថ្ងៃនេះអើសម្រាប់ Face City Sport ហើយនឹង Face ឯសានីខេមបូឌីឯសានីវ៉ាលីបលបាទឥឡូវនេះបាន28ណាបាទ 72K ហើយសេវា2មកឆ្វេងមកជួយធនយុទ្ធល្អមែនទែនបាទលឺអើយតាប់ឡើងមកទូនបានជ័យជ័យយកបានអាយ៉ាអាយ៉ាខ្មៅអូយខ្មៅអើយខ្មៅមកជ័យក្រៅបាទទៅហើយស្រ័យណាបាល់បន្ទូលឡើង12ស្មើណាបាល់បន្ទូលឡើង12ស្មើអូយមកឆ្វេងគាត់ស្រ័យណាមកក្របនេះ12ស្មើអាចនឹងលេងគ្នាបានបាទអូបងចាំរៀបពីទៀតបាទត្រូវមួយហើយនឹងឲ្យត្រូវមួយហើយបាទទូនេះត្រូវមួយចូលមួយហើយបាទសែឡាងសែឡាងព្រៃព្រៃសែឡាងសែឡាងទាំងអស់គ្នាបាទសែឡាងសែឡាងទាំងអស់គ្នាបាទបុកសែបុកសែបងប្អូនយើងនរនេះបាទញ៉ាំអាហារពេលល្ងាចហើយនៅញ៉ាំអាហារពេលល្ងាចហើយនៅបាទសូមជួយរំខានផងសម្រាប់ចាំបាននេះនៅទីឥឡូវនេះកំពុងតកោពោះហេវខ្លាំងមែនទែនបាទកោពោះហេវខ្លាំងមែនទែនព្រៃមិនបាទហេវហេវអានេះហេវហេវមែនទែនតែម្ដងបាទតើជួយរំសែទាំងអស់គ្នាប្រិមិត្តបាទសូមជួយរំសែទាំងអស់គ្នាបាទឲ្យរៀងណាបាទឲ្យរៀងឥឡូវនេះប្រិមិត្តតែស្រាប់បាន 6K បាត់ទៅហើយបើយូរឡើងសើសើតែម្ដងបាទសម្រាប់ពេលវត្តស្វាក់កែមរៀងមកឡើយសេវាលឿនចេញពីយន្តយន្តនេះចូលទៅមកខ្មៅអត់នៅទីពន្ទូ13បាត់ទៅហើយ13ទៅនឹង11បាទ13ទៅនឹង11សេវាយន្តមកខ្សែត្រង់ច្បាស់ណាត្រង់គេហៅថាត្រង់ដូចបន្ទាត់បាទត្រង់ដោយបន្ទាត់ជំនឿមកឆ្វេងមានយុទ្ធសាស្ត្រទុបទេមកទៅបាទទុបយន្តបានឬមិនបានប្រិយមិត្តយើងបាទបាទសេវាលឿនចេញពីសមត្ថយន្តសមត្ថយន្តមកចោះចាំមកចូលធនមកឆ្វេងម៉ែក្មៃលឿនឲ្យមកឆ្វេងមកឆ្វេងដល់ហើយនិយាយចំនេះថាបាទផ្ដាច់មកក្រុមក្រុមគឺអត់មានបាំងនៅក្នុងកែវភ្នែកច្មងបាទអត់មានបាំងក្នុងកែវភ្នែកទេបត់ខ្សែត្រង់គឺដាច់ដាច់បាទដាច់ដាច់ល្អណាស់បាទពីមាត់ឆ្វេងបាទគាត់ឡើងទៅលះល្អប្រិយមិត្តលះល្អបាទឥឡូវនេះទស្សនាការប្រកួតបន្តបាទពិន្ទុ11ទៅនឹង13 11 13បងប្អូនប្រិយមិត្តយើងបាទឥឡូវសេវា2ម៉ាត់ឆ្វេងទៅហើយ
សវីអត់ស្រមោលសវីអត់ស្រមោលអត់យកជួយរកឆ្លងមកឈិញអាយ៉ាចាប់ដាក់មកវិញលោកមែនទេជ័យជ័យលឿនឲ្យមកឆ្វេងមកឆ្វេងនេះនេះណែនេះណែនេះណែមើលមុខមកឆ្វេងទៅហើយលោខ្លាំងមែនទេបាទលោខ្លាំងមែនទេបន្ទូលឡើង12ទល់នឹង13បាទ12ទល់នឹង13មកឆ្វេងក៏ព្យាយាមមកតាមពីក្រោយមកឆ្វេងព្យាយាមតាមពីក្រោយបាទ12 13ព្រៃមរៀងបាទ12 13អូ my god មកចង់សេចនេះបាទកាន់តែតាក់ទាញកាន់តែតាក់ទាញកាន់តែតាក់ទាញមកឡើងសេវាលេងចេញពីមកឆ្វេងឱកាសស្មើមកឆ្វេងចូលបានទេមកគ្រប់នេះឱកាសស្មើឱកាសស្មើមកជួយត្រត់តាប់អាយ៉ាបាទលឿនឲ្យតាប់អុយបាទខ្មៅឲ្យចិត្តដល់យកចិត្តដល់អើយចិត្តដល់វិញមិញបាទចិត្តដល់បាទលេខព្រិមទេសនាបាន 5.3 អូយបងប្អូននេះទេសនាណំណយ Face City Sport បានចំនួន 2K ហ្នឹងណា 2K ហើយឥឡូវសេវាលឿនចេញពីយន្តយន្តនេះមកផ្ទះសំណាញ់បាទផ្ទះសំណាញ់បាទហើយបាទយន្តបាទតោះចូលរួមแชร์ព្រិមនេះបាទសូមចូលរួមแชร์ទាំងអស់គ្នាបាទសូមចូលរួមแชร์ទាំងអស់គ្នាแชร์ Like แชร์ Like បងប្អូនណា แชร์ Like แชร์ Like ឥឡូវសេវាដូរពី map ឆ្វេងបងប្អូនសេវាដូរពី map ឆ្វេងទៅវិញ12 13 map ឆ្វេងទៅផ្ទះសំណាញ់ដូចគ្នាបាទផ្ទះសំណាញ់ដូចគ្នាបាទបន្ទូ12ទល់នឹង13បាទណាបាទ12ទល់នឹង13បាទតោះប្រិយមិត្តសូមចុចបេះដូងសូមចុចមេដៃទាំងអស់គ្នាឡើងបាទសូម 7K សម្រាប់ Facebook Sport Cambodia នៅយប់នេះបាទឥឡូវសេវាលឿនចេញ2យូនមកជួទៅដល់ខ្មៅអាយ៉ាជ័យជ័យជ័យលឿនឲ្យមកឆ្វេងមកឆ្វេងនឹងច្រកបានស្វែងអូយូជួយអត់បានទេណាបាទជួយអត់បានទេជួយមិនបានទេមកក្រុមនេះបាទជួយនេះជួយចិត្តទាំងពីដើមសិចឯណោះប្រិយមិត្តបាទជួយចិត្តទាំងពីដើមសិចបាទល្អមើលមែនទែនបាទល្អមើលមែនទែនបាទល្អមើលណាស់បាទណាបាទល្អមើលណាស់បាទសេវាលឿនចេញពីមកឆ្វេងមកឆ្វេងទៅធួនទៅមកចូលថ្នាក់តាប់បាទលឿនអាយុនយោពីលើបានមកចូលស្វេងមកឆ្វេងអត់នៅទេចូលស្វេងមកឆ្វេងមិននៅទេធ្ងន់ណាស់បាទធ្ងន់ណាស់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 បងប្អូនណាធ្ងន់ណាស់បាទនិយាយចំទៅមិនសរសើរមិនបានទេបាទកីឡាករបាទទាំងពីរបាទទាំងពីរក្រុមនេះបាទសម្រាប់ការប្រកួតថ្ងៃនេះល្អមើលមែនទែនបាទសេវា2យូនមកជួថ្នាក់ខ្មៅអូយូចាំសេវាសានខ្មៅបាទលឿនមកឆ្វេងមកឆ្វេងក្រៅវាចេញក្រៅចេញក្រៅឬយ៉ាងណាវិញមិញចេញក្រៅឬយ៉ាងណាបាទលេងបាទខ្មៅកំពុងដើរទៅមើលបាល់សិនចេញឬក៏ចូលវិញមិញបាទសម្រាប់តែចេញហ្នឹងបាទនេះបាទសម្រាប់តែបាទចេញក្រៅបន្ទូលឡើង14បាត់ទៅហើយ14ទល់នឹង12 14ទល់នឹង12អូយយបានសេវាលឿនចេញពីសមត្ថយុទ្ធយោចូលត្រាក់ខ្មៅមកវេក្រោយចេចេបោះឲ្យមកឆ្វេងកែមកឆ្វេងទីអាចេញក្រៃបាត់ទៅហើយមកក្របនេះមកឆ្វេងបានទូសេចបាត់ទៅហើយបាទចេជំនះបានទៅលើសមត្ថយុទ្ធបាទតាប់ឯនេះយ៉ាងនោះយកឈ្នះមកឆ្វេងដោយពិន្ទុបងប្អូនប្រិយមិត្តបាទពិន្ទុ15បាទ15ទល់នឹង12បាទ15ទល់នឹង12